បាទសួស្តីលោកលោកស្រីនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីវិលមកជួបគ្នាបន្តជាមួយកម្មវិធីនីតិសុខភាពខ្ញុំរបស់ស្ថានីយ៍ទូរខ្មែរប៉ុស្តិ៍លេខ9បាទថ្ងៃនេះយើងបានផ្លាស់ប្ដូរម៉ោងធ្វើការផ្សាយផ្ទាល់ពីថ្ងៃប្រហោះម៉ោង 4:30 នាទីរហូតដល់ម៉ោង 6 យើងបដូរមកកាន់ថ្ងៃសុក្រវិញបាទថ្ងៃនេះយើងឈានចូលដល់ថ្ងៃសុក្រគឺថាកម្មវិធីបានវិលមកជួបលោកស្រីនាងកញ្ញាបាទរៀងរាល់ថ្ងៃសុក្រវិញពីវេលាម៉ោង 5:30 នាទីរហូតដល់ម៉ោង 7 បាទដែលទូរទស្សនិកជនអាចតាមដានទស្សនារៀងរាល់សប្តាហ៍បាទរៀងរាល់ថ្ងៃសុក្រតែម្ដងដែលកម្មវិធីយើងខ្ញុំនឹងវិលមកជួបលោកស្រីនាងកញ្ញាជាមួយគ្រូពេទ្យវិជ្ជបណ្ឌិតក៏ដូចជាលោកសាស្ត្រាចារ្យដែលមានបទពិសោធន៍ក៏ដូចជាឯកទេសជំនាញមកធ្វើការជម្រាបជូនដល់ទូរទស្សនិកជនដែលនិយមតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំដោយឡែកនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងបាទដោយមានការផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ពីលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតច័ន្ទសវណ្ឌីដែលជាវិជ្ជបណ្ឌិតឯកទេសសង្គ្រោះបន្ទាន់សណ្ដំនិងជាអនុប្រធានមន្ទីរពេទ្យបាទអន្តរជាតិសែនសុខហើយក៏ជាបាទវិជ្ជបណ្ឌិតឯកទេសតម្រងនោមនិងលៀងឈាមនៅមន្ទីរពេទ្យព្រះកុលសមៈគឺថាលោកផ្ដល់កិត្តិយសបាទនៅក្នុងថ្ងៃនេះដើម្បីចូលរួមក្នុងការបកស្រាយពាក់ព័ន្ធទៅនឹងបញ្ហាជំងឺលើសសម្ពាធឈាមដែលបណ្ដាលឲ្យខូចបាទតម្រងនោមបាទលើឈាមរ៉ាំរ៉ៃទៅវាធ្វើឲ្យប៉ះពាល់ដល់តម្រងនោមចឹងថ្ងៃនេះបន្តតម្រងទូរទស្សនិកជនអាចមានសំណួរមកកាន់កម្មវិធីយើងខ្ញុំបានដែលមានលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ដើម្បីឲ្យទូរទស្សនិកជនធ្វើការលើកឡើងជាសំណួរមកកាន់កម្មវិធីបានផ្ដើមកម្មវិធីដើម្បីកុំឲ្យខាតពេលវេលាយូរហើយយើងចូលម៉ោងតិចហើយសូមជួបជាមួយនឹងលោកសាស្ត្រាចារ្យតែម្ដងបាទសួស្ដីបាទសុខសប្បាយជាទេបាទលោកសាស្ត្រាចារ្យបាទអរគុណថ្ងៃនេះបាទលោកសាស្ត្រាចារ្យផ្ដល់កិត្តិយសជាបន្តសម្រាប់កម្មវិធីនីតិសុខភាពខ្ញុំរបស់ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9ហើយថ្ងៃនេះគឺជាថ្ងៃថ្មីហើយជាការផ្ដល់កិត្តិយសសម្រាប់លោកសាស្ត្រាចារ្យផងដែរដែលយើងផ្លាស់ប្ដូរកម្មវិធីពីថ្ងៃប្រហោះមកកាន់ថ្ងៃសុក្របាទវេលាម៉ោង 5:30 នាទីរហូតដល់ម៉ោង 7 ពីថ្ងៃនេះតទៅបាទគឺយើងផ្សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រតែម្ដងអញ្ចឹងទូរទស្សនិកជនអាចលើកឡើងជាសំណួរមកកាន់កម្មវិធីយើងខ្ញុំបានជាមួយនឹងប្រធានបទដែលបានដាក់ជូនគឺពីបញ្ហាជំងឺលើសឈាមដែលបណ្ដាលឲ្យខូចតម្រងនោមដែលបណ្ដាលមកពីការលើសសម្ពាធឈាមបាទការលើសសម្ពាធឈាមអញ្ចឹងថ្ងៃនេះបាទចង់ឲ្យលោកសាស្ត្រាចារ្យបញ្ជាក់ជូនជាថ្មីច្បាប់តែកម្មវិធីនេះតែងតែលោកសាស្ត្រាចារ្យលើកយកនៅប្រធានបទនេះមកធ្វើការជម្រាបជូនក៏ពិតមែនប៉ុន្តែការចង់ដឹងចង់ឮពីទូរទស្សនិកជននៅមានកម្រិតនៅឡើយហើយជាពិសេសគឺយើងមិនទាន់បានលក្ខណៈទូលំទូលាយដល់ស្ទប់ប្រជាពលរដ្ឋរបស់យើងគ្រប់បណ្ដាខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជាឬក៏នៅឯនេះសមុទ្រផងដែរនោះអញ្ចឹងផ្ដើមកម្មវិធីចង់ឲ្យលោកសាស្ត្រាចារ្យធ្វើការជម្រាបជូនអំពីបញ្ហាជំងឺលើសសម្ពាធឈាមសិនថាយ៉ាងម៉េចបានជាមានផលប៉ះពាល់ទៅដល់បញ្ហាតម្រងនោមអញ្ចឹងអ្វីទៅដែលជាការលើសសម្ពាធឈាមបាទសូមគោរពជើញបាទជាបឋមខ្ញុំសូមថ្លែងអំណរគុណស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9 HD ដែលតែងតែគិតគូរអំពីបញ្ហាសុខភាពប្រជាជនទស្សនិកជនយើងទាំងអស់គ្នាតាមរយៈនៃការអញ្ជើញលោកសាស្ត្រាចារ្យឬក៏វិជ្ជបណ្ឌិតជំនាញដែលគាត់អញ្ជើញមកបកស្រាយជូនអំពីជំងឺខ្លះៗដែលជាមានការស្មានថ្ងៃនេះគឺខ្ញុំមានកិត្តិយសជាថ្មីម្ដងទៀតគឺខ្ញុំបានយកប្រធានបទមួយដ៏សំខាន់គឺប្រធានបទនៃជំងឺលើសសម្ពាធឈាមដែលយើងហៅជំងឺលើសឈាមនោះហើយប្រធានបទនេះគឺវាសារៈសំខាន់បំផុតដោយសារតែការលើសសម្ពាធឈាមគឺជាជំងឺមួយដែលបណ្ដាលមកពីបញ្ហាបេះដូងនិងសរសៃឈាមអរលោកត្រូវទស្សនិកជនទាំងអស់ពុកម៉ែបងប្អូនត្រូវចាំថាជំងឺលើសសម្ពាធឈាមគឺអាចបណ្ដាលមកអំពីបេះដូងហើយនឹងជាមួយនឹងសរសៃឈាមតែម្ដងបាទបញ្ហាបេះដូងគឺជាបញ្ហាមួយដែលទី1គឺបញ្ហាដែលបេះដូងគឺបេះដូងដើរញាប់បេះដូងដើរខុសប្រក្រតីអីហ្នឹងគឺគាត់អាចបណ្ដាលឲ្យទៅជាជំងឺលើសសម្ពាធឈាមមួយទី2គឺបញ្ហាតាក់ទងនឹងសរសៃឈាមគឺតាក់ទងក្នុងសរសៃឈាមហ្នឹងគឺមានការត្បៀតតូចសរសៃឈាមតាមរយៈនៃជាតិខ្លាញ់ដែលវាកកនៅក្នុងសរសៃឈាមហ្នឹងដែលធ្វើឲ្យសរសៃឈាមនឹងរឹងឬក៏សរសៃឈាមហ្នឹងវាទូចអញ្ចឹងធ្វើឲ្យសម្ពាធឈាមហ្នឹងគឺវាខ្លាំងវាឡើងដូចគ្នាដែរបាទនឹងនេះគឺជានិយមន័យនៃជំងឺលើសសម្ពាធឈាមហើយជំងឺលើសសម្ពាធឈាមគឺជាជំងឺមួយដែលជាជំងឺគេហៅឃាតករត្រជាក់ហើយដែលវាជាអ្នកសម្លាប់ឬក៏ធ្វើឲ្យពិការភាពទៅដល់អ្នកជំងឺនឹងគឺលេខរៀងទី2តបពីជំងឺមហារីកអញ្ចឹងគឺនៅលើពិភពលោកគេមានការភ័យព្រួយខ្លាំងមែនទែនចំពោះជំងឺសម្ពាធឈាមពួកពេលខ្លះគឺវាអត់ប្រាប់យើងទេគឺវាដែលហៅថាត្រជាក់ហ្នឹងឃាតករហ្នឹងគឺវាស្ងៀមស្ងាត់តែម្ដងវាអាចបង្កទៅដល់គ្រោះថ្នាក់ដល់អាយុជីវិតរបស់អ្នកជំងឺតែម្ដងហើយជំងឺលើសសម្ពាធឈាមនេះគឺជាជំងឺមួយដែលគេសំខាន់បំផុតគឺគេគេយកចិត្តទុកដាក់ទៅលើប្រទេសដែលកំពុងអភិវឌ្ឍដូចជាប្រទេសកម្ពុជារបស់យើងតែម្ដងដែលគឺមានន័យថាគឺជាប្រទេសមួយដែលមានការហូបចុកគ្រប់គ្រាន់ហើយមានការអភិវឌ្ឍខ្លាំងជាពិសេសគឺអាហារអឺរ៉ុបឬក៏ផ្សេងដែលយើងប្រជាជនទស្សនិកជនយើងមិនបានញ៉ាំតាមត្រឹមត្រូវហើយនឹងក៏មិនមានធ្វើការលំហាត់ប្រាណអញ្ចឹងគឺជាជំងឺមួយដ៏សំខាន់ថ្ងៃនេះខ្ញុំលើកយកជំងឺលើសសម្ពាធឈាមមកនិយាយនេះគឺមានន័យថា
សម្ពាធឈាមដែលយើងវាស់ខាងលើគឺលើសឬក៏ស្មើ140ខាងក្រោមលើសឬក៏ស្មើ90គេសន្មតថាជាអ្នកនឹងមានជំងឺលើសសម្ពាធឈាមក្នុងករណីវាស់សម្ពាធឈាមឲ្យត្រឹមត្រូវគឺមានន័យថាវាស់ដោយមិនឲ្យគាត់ទើបតែហត់មកវាស់ឬក៏គាត់មានការភ័យខ្លាចទៅមកវាស់ឬក៏គាត់មានភាពមិនសំណុកក្នុងខ្លួនឬក៏កតុបដែលយើងចូលទៅពិនិត្យហ្នឹងគឺมันមានការស្រស់ស្រួលស្រុបcomfortable គេហៅ comfortable ហ្នឹងគឺក៏សម្ពាធឈាមហ្នឹងគឺវាស់អត់ត្រឹមត្រូវដែរអញ្ចឹងគឺមានន័យថាការវាស់សម្ពាធឈាមដែលត្រឹមត្រូវគឺមានន័យថាតាមការណែនាំរបស់ខ្ញុំបានតិចទៀតខ្ញុំនឹងប្រាប់ថាតើវាស់សម្ពាធឈាមត្រឹមត្រូវយ៉ាងម៉េចទីមួយទៀតគឺការដែលយើងវាស់សម្ពាធឈាមដែលធ្វើឡើងដែលវាឃើញឈាមខាងលើស្មើឬក៏លើស140ខាងក្រោមលើសឬក៏ស្មើ90គេមិនប្រកាន់អាយុមានន័យថាមិនកាន់ក្មេងមិនប្រកាន់ចាស់មិនប្រកាន់ភេទគឺប្រុសឬក៏ស្រីគឺសញ្ជាតិឬក៏ជនជាតិអីទេឲ្យតែមានស្មើប៉ុណ្ណឹងឬក៏លើសខាងលើ140ខាងក្រោមស្មើឬក៏លើសពី90គេសន្មតថាការលើសសម្ពាធឈាមបាទហើយការលើសសម្ពាធឈាមនេះគេចាត់ទុកជាកម្រិតរបស់វាគឺមានន័យថាត្រៀមលើសកម្រិតទី1កម្រិតទី2និងការលើសសម្ពាធឈាមធ្ងន់ធ្ងរបាទអញ្ចឹងគឺការលើសសម្ពាធឈាមនេះគឺជាងាយបំផុតទេដែលធ្វើរោគវិនិច្ឆ័យឲ្យតែយើងអាចវាស់ឈាមដោយខ្លួនឯងបានគឺអ្នកទស្សនិកជនពុកម៉ែបងប្អូនអាចទិញម៉ាស៊ីនវាស់ឈាមបានក្នុងការវាស់នៅផ្ទះខ្លួនឯងហើយបើយើងមានវាស់ឃើញហើយយើងត្រូវមកជួបគ្រូពេទ្យវិញបាទអរគុណនេះគឺជាការជម្រាបជូនពីលោកសាស្ត្រាចារ្យពាក់ព័ន្ធអ្វីទៅដែលហៅថាជំងឺលើឈាមអញ្ចឹងជំងឺលើឈាមមិនប្រកាន់វ័យទេគេថាឲ្យតែមានបញ្ហាវាអាចនឹងមកនៅការមានភ្លាមសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងពាក់ព័ន្ធទៅនឹងរោគសញ្ញាដែលជាការកត់សម្គាល់របស់ប្រជាពលរដ្ឋរបស់យើងជាពិសេសមកដល់ពេលនេះបងប្អូនប្រជាពលរដ្ឋខ្លះក៏អត់ដឹងថាលើឈាមនឹងមានបញ្ហាអ្វីកើតឡើងសម្រាប់ពួកគាត់ទេបាទរោគសញ្ញានៃការលើសសម្ពាធឈាមគឺងាយបំផុតគាត់ទី1គឺគាត់ឈឺក្បាលគាត់ឈឺក្បាលខ្លាំងហើយទី2គាត់ព្រួយកញ្ចឹងកទី3គឺគាត់មានបញ្ហាស្វាំងភ្នែកឬក៏គាត់មានសញ្ញាដូចជាទុនអវយវៈគាត់ភ្លាមមួយខាងណាខាងស្ដាំខាងឆ្វេងតែម្ដងឬក៏គាត់មានការអស់កម្លាំងឬក៏ចុកទ្រូងក៏មានបញ្ហាចុកទ្រូងតែម្ដងគឺចុកដើមទ្រូងគឺជាចុកខាងឆ្វេងដែលតាក់ទងទៅនឹងបញ្ហាបេះដូងគឺពេលហ្នឹងរោគសញ្ញាវាងាយទេដែលយើងធ្វើឲ្យយើងបែបហ្នឹងតែបើសិនជាយើងខ្ញុំបើកវងចោតថាក្នុងករណីយើងឃើញរោគសញ្ញាបែបហ្នឹងគឺយើងត្រូវតែឲ្យគាត់សម្រាប់ហើយមកសន្ទុះទៅយើងចាប់ដើមវាស់សម្ពាធឈាមព្រោះការងាយទេហើយទី1ខ្ញុំបែកវងចោតថាហាមដាច់ខាតក្នុងការលើកសម្ពាធឈាមគឺដែលមានរោគសញ្ញាប៉ុណ្ណឹងគឺមានន័យថាมันអនុញ្ញាតឲ្យធ្វើការកោសខ្យល់ទេឬក៏ចម្បាច់គក់អីទេបាទអត់ទេគឺក្នុងករណីដែលគាត់មានបញ្ហាដូចខ្ញុំនិយាយអញ្ចឹងគឺឈឺក្បាលស្វាំងភ្នែកឬកញ្ចឹងកឬក៏គាត់មានការចុកទ្រូងឬក៏គាត់មានការទុនមកចំហៀងខ្លួនភ្លាមហ្នឹងគឺយើងត្រូវឲ្យគាត់សម្រាប់ភ្លាមជាពិសេសគឺឲ្យគាត់សម្រាប់ភ្លាមហើយយើងនឹងធ្វើការវាស់សម្ពាធឈាមភ្លាមហើយបើសិនជាការវាស់សម្ពាធឈាមនោះវាឃើញដូចជាខ្ញុំបានជម្រាបជូនថាខាងលើស្មើឬក៏លើសពី140ខាងក្រោមស្មើឬក៏លើសពី90គេសន្មតថាគាត់ជាត្រៀមលើសសម្ពាធឈាមហើយត្រៀមលើសសម្ពាធឈាមហើយអញ្ចឹងឬក្នុងដំណាក់កាលហ្នឹងគឺជាដំណាក់កាលមួយដែលគាត់ត្រៀមលើសសម្ពាធឈាមសញ្ញាប៉ុណ្ណឹងបូកជាមួយនឹងអ្វីដែលយើងបានឃើញក្នុងការវាស់ឈាមហ្នឹងគឺយើងឆាប់ទៅគេងនៅឲ្យស្ងៀមគឺយើងអាចឲ្យគាត់ទៅមន្ទីរពេទ្យឬក៏នៅកន្លែងណាមួយដែលដោយសុខភាពឬក៏មន្ទីរពេទ្យណាមួយដែលនៅជិតបំផុតយើងត្រូវដើម្បីទាមទារឲ្យគាត់ធ្វើឲ្យគ្រូពេទ្យធ្វើការព្យាបាលត្រឹមត្រូវគឺដូចខ្ញុំនិយាយអញ្ចឹងថាហាមដាច់ខាតក្នុងការគក់ចម្បាច់ឬក៏ម៉ាស្សាអីហ្នឹងបាទអរគុណនេះគឺជាអ្វីដែលលោកសាស្ត្រាចារ្យបានធ្វើការជម្រាបជូនទូរទស្សនិកជនគឺថាការលើសសម្ពាធឈាមគឺវាមានរោគសញ្ញារបស់វាដែរហើយជំងឺអ្វីក៏មានរោគសញ្ញាដែរក៏ប៉ុន្តែគ្រាន់ថាជំងឺមួយចំនួនផ្សេងទៀតរោគសញ្ញាហាក់បីដូចជាស្ងៀមស្ងាត់ដូចជាជំងឺបញ្ហាថ្លើមផ្សេងអញ្ចឹងប៉ុន្តែដល់ពេលចេញជាលក្ខណៈទ្រង់ទ្រាយធំហើយបានឲ្យសញ្ញាមកដល់អ្នកជំងឺអញ្ចឹងយើងអត់អាចដឹងដើម្បីធ្វើការការពារឬមួយក៏ទប់ទល់ដើម្បីកុំឲ្យការវិវត្តនេះវាលឿនពេកបាទទូរទស្សនិកជនជាទីមេត្រីមុននឹងបន្តធ្វើការជម្រាបសួរនិងការលើកឡើងជាទូរស័ព្ទពីទូរទស្សនិកជនកម្មវិធីយើងខ្ញុំអនុញ្ញាតសម្រាប់ប្រទេសចាំបាទសូមអរគុណបាទទូរទស្សនិកជនជាទីមេត្រីយើងវិលមកជួបគ្នាបន្តជាមួយកម្មវិធីនីតិសុខភាពខ្ញុំបាទរបស់ស្ថានីយ៍ទូទៅខ្មែរប៉ុស្តិ៍លេខ9ដែលយើងនឹងធ្វើការផ្សាយផ្ទាល់ពីថ្ងៃនេះតទៅបាទរៀងរាល់ថ្ងៃសុក្របាទវេលាម៉ោងបាទ 5:30 នាទីរហូតដល់ម៉ោង 7 ហើយថ្ងៃនេះយើងនិយាយអំពីប្រធានបទពីបញ្ហាជំងឺលើសសម្ពាធឈាមដែលបង្កឲ្យមានការខូចខាតដល់តម្រងនោមជាពិសេសគឺការខូចខាតតម្រងនោមមកពីការលើសសម្ពាធឈាមនេះតតែម្ដងតែទទួលការបកស្រាយពីលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតច័ន្ទសវណ្ឌីលោកវិជ្ជបណ្ឌិតពាក់ព័ន្ធជាមួយនឹង
នឹងរឿងរ៉ាវលើសសម្ពាធឈាមនេះសូមបន្តសំណួរពីផលវិបាកថាតើនៅពេលដែលអ្នកជំងឺលើសសម្ពាធឈាមរ៉ាំរ៉ៃយូរទៅវាបង្កនៅផលវិបាកអ្វីខ្លះសម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺអ្នកជំងឺបន្តតែម្ដងបាទអរគុណលោកទាំងនេះជាសំណួរមួយដ៏ល្អហើយក៏ជាអ្វីមួយដែលខ្ញុំចង់ជម្រាបជូនទស្សនិកជនពុកម៉ែបងប្អូនទាំងអស់គ្នាដែរជំងឺលើសសម្ពាធឈាមគឺជាជំងឺមួយដែលវាជាដែលខ្ញុំប្រើពាក្យពីដើមមកថាជា critical ដ៏ត្រជាក់ហ្នឹងគឺមានន័យថាវាមិនប្រាប់យើងមុនទេហើយវាអាចបង្កគ្រោះថ្នាក់ឬក៏ផលវិបាកទៅដល់ខ្លួនយើងដែលជាអ្នកជំងឺទី1គឺគ្រោះថ្នាក់វាគឺតាក់ទងនឹងសរសៃឈាមខួរក្បាលដែលយើងហៅថា stroke នោះឬក៏ហៅថាគ្រោះថ្នាក់សរសៃឈាមខួរក្បាលហ្នឹងទី2វាតាក់ទងទៅជាមួយនឹងបញ្ហាសរសៃឈាមបាត់ភ្នែកគេហៅ retinopathy ទី3វាតាក់ទងទៅនឹងជាមួយនឹងបញ្ហាបេះដូងដែលតាក់ទងនឹងសរសៃឈាមបេះដូងវាអាចឲ្យទៅជាមានបញ្ហាជំងឺសរសៃឈាមបេះដូង coronary artery disease ឬក៏មានបញ្ហាដែលខ្សោយបេះដូងទី3គឺក៏តាក់ទងជាមួយនឹងសាច់ដុំបេះដូងដែរជំងឺលើសសម្ពាធឈាមអាចតាក់ទងជាមួយនឹងផលវិបាកដល់ជំងឺសាច់ដុំបេះដូងហើយដែលថ្ងៃនេះដែលយើងចង់ដែលតាំងនាមខ្ញុំជាគ្រូពេទ្យឯកទេសខាងជំងឺតម្រង់នោមនោះហើយជាងគឺខ្ញុំបានទទួលបានអ្នកជំងឺភាគច្រើនដែលមកពីការខ្សោយតម្រង់នោមហ្នឹងគឺតាក់ទងទៅនឹងជំងឺលើសសម្ពាធឈាមអញ្ចឹងផលវិបាកវាមួយទៀតគឺតាក់ទងជាមួយនឹងការខ្សោយតម្រង់នោមផលវិបាកវាការខ្សោយតម្រង់នោមហើយការខ្សោយតម្រង់នោមដែលបណ្ដាលមកពីជំងឺលើសសម្ពាធឈាមគឺជាលេខរៀងទី2លេខរៀងទី1គឺជំងឺទឹកនោមផ្អែមដែលធ្វើឲ្យមានបញ្ហាខ្សោយតម្រង់នោមលេខរៀងទី2គឺជំងឺលើសសម្ពាធឈាមនេះតែបងនេះគឺតាមការសិក្សារបស់ខ្ញុំនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងហើយបើធ្វើការប្រៀបធៀបជាមួយនឹងប្រទេសខាងក្រៅដែលខ្ញុំធ្លាប់បានធ្វើការប្រៀបធៀបហើយខ្ញុំបានទៅធ្វើការសិក្សាហើយនឹងទៅបង្ហាញឬក៏ទៅពិភាក្សាជាមួយនឹងគ្រូពេទ្យនៅប្រទេសខាងក្រៅនោះក៏គេមានការសិក្សាដូចយើងដែរគឺលេខរៀងទី1នៅតែជំងឺទឹកនោមផ្អែមលេខរៀងទី2គឺការជំងឺលើសសម្ពាធឈាមនេះហើយដែលជាធ្វើឲ្យការខ្សោយតម្រង់នោមរ៉ាំរ៉ៃគេ CKD ចឹងនេះហើយដែលជាអ្វីដែលខ្ញុំមានការទាយអារម្មណ៍ពីព្រោះការខ្សោយតម្រង់នោមរ៉ាំរ៉ៃនេះគឺជាការមួយដែលវាមិនមានចេញរោគសញ្ញាអ្វីប្រាប់យើងជាអ្នកជំងឺទេបាទគឺវាមាន5ដំណាក់កាលនៃការខ្សោយតម្រង់នោមនេះដែលបណ្ដាលមកពីជំងឺលើសសម្ពាធឈាមនេះតែម្ដងគឺដំណាក់កាល0ដំណាក់កាលទី1ទី2ទី3ទី4និងទី5ហើយដល់ដំណាក់កាលទី4និងទី5ទើបបានវាចេញរោគសញ្ញាមកវាតែជាដំណាក់កាលមួយហួសពេលយើងប្រើពាក្យថាហួសពេលឬក៏ដំណាក់កាលចុងក្រោយនឹងការខូចតម្រង់នោមគេហៅ end stage renal disease គឺជាជំងឺដែលខូចតម្រង់នោមដំណាក់កាលចុងក្រោយតែម្ដងគឺដំណាក់កាលទី4និងទី5អញ្ចឹងគឺជាដំណាក់កាលហ្នឹងហើយយើងត្រូវទៀមទានៃការធ្វើអីព្យាបាលយកអ្វីមកជំនួសការខូចតម្រង់អាការដំណើរតម្រង់យល់នឹងខូចវិញគឺមានតែវិធីគឺដូចជាបញ្ហាលាងឈាមហើយបញ្ហានៃការដូរតម្រង់នោមអញ្ចឹងគឺជាបញ្ហានេះគឺជាបញ្ហាមួយដែរប្រទេសយើងគឺមានតែមួយគត់គឺបញ្ហាលាងឈាមបាទអញ្ចឹងគឺជាបញ្ហាមួយដែលបញ្ហាដែលពិបាកហើយបញ្ហាត្រូវចំណាយលុយច្រើនហើយបាត់បង់លទ្ធភាពពលកម្មអញ្ចឹងបានជាខ្ញុំលើកមកថ្ងៃនេះខ្ញុំចង់ជំរាបជូនថាអ្នកជំងឺលើសសម្ពាធឈាមទាំងឡាយណាដែលមានដឹងថាឬក៏ដឹងថាខ្លួនយើងមានជំងឺលើសសម្ពាធឈាមហើយកំពុងតែធ្វើការព្យាបាលយើងគួរណាស់តែឬក៏ត្រូវតែការឆែកមុខងារតម្រង់នោមដើម្បីឲ្យយើងដឹងតាំងពីដំណាក់កាលទី1ដំណាក់កាលទី2ដំណាក់កាលទី3យើងអាចធ្វើការទប់ស្កាត់កុំឲ្យវាមានការវិវត្តនៃ CKD នេះអាការដែលខ្សោយតម្រង់នោមរ៉ាំរ៉ៃហ្នឹងគឺការវិវត្តវាលឿនពេកគឺវាធ្លាក់ចុះរហូតទៅដល់ដំណាក់កាលទី4ទីឬក៏ទី5តែម្ដងឬក៏ដំណាក់កាលនៃការលាងឈាមនឹងហើយអញ្ចឹងគឺខ្ញុំដោយសារតែប្រទេសកម្ពុជាយើងនៅក្នុងប្រទេសកម្ពុជាប្រជាណាចក្រកម្ពុជាយើងរាល់ថ្ងៃគឺមានឧបករណ៍មានធនធានមនុស្សគ្រប់គ្រាន់ដោយតាមគឺដូចស្តង់ដារជាមួយនឹងប្រទេសជិតខាងរបស់យើងក្នុងការឆែកមុខងារតម្រង់នោមគឺមានតម្លៃសមរម្យបំផុតយើងអត់បាច់ទៅស្រុកក្រៅទេយើងធ្វើនៅក្នុងសេវានៃប្រជាណាចក្រកម្ពុជារបស់យើងដែលធនធានគ្រូពេទ្យរបស់យើងធនធានឧបករណ៍របស់យើងគឺមានគ្រប់គ្រាន់ហើយស្មើខ្ញុំប្រើពាក្យថាស្មើជាមួយនឹងប្រទេសជិតខាងហើយបើប្រៀបធៀបជាមួយនឹងប្រទេសសហគមន៍ដែលដូចជាជប៉ុនដូចជាសហរដ្ឋអាមេរិកអីវិញអឺរ៉ុបអីវិញគឺមានន័យថាយើងអាចទៅជាមួយគេបានគឺអាចយកជាការបានពីព្រោះអ្នកជំងឺទាំងឡាយណាដែលមកពិនិត្យហើយគឺយើងដល់គាត់ទៅដល់ប្រទេសថៃឬក៏ប្រទេសសិង្ហបុរីដល់ប្រទេសអីហ្នឹងគឺគេប្រាប់ថាការពិនិត្យរបស់យើងគឺត្រឹមត្រូវរបស់យើងខ្ញុំធ្វើការប្រៀបធៀបរបស់យើងអញ្ចឹងខ្ញុំចង់និយាយថាក្នុងប្រជាណាចក្រកម្ពុជាយើងគឺមានអាហ្នឹងផងហើយយើងគួរតែឆែកមុខងារហ្នឹងដើម្បីឲ្យបានដឹងមុនក្នុងដំណាក់កាលទី1ដំណាក់កាលទី2ឬដំណាក់កាលទី3ឬក៏ដំណាក់កាល0ដំបូងដល់លើអ្នកលើសសម្ពាធឈាមនឹងតែម្ដងពីព្រោះវាអស់លុយតិចតួចអត់បាច់ចាំទៅស្រុកក្រៅទេបាទអ
អរគុណបាទលោកសាស្ត្រាចារ្យដែលបានធ្វើការជម្រាបជូនអំពីផលវិបាកដែលបង្កឡើងពីការលើកសម្ពាធឈាមយូរទៅមានន័យថាប្រជាពលរដ្ឋយើងខ្លះគាត់អត់ដឹងហើយប្រជាពលរដ្ឋខ្លះទៀតដឹងដែរលើកសម្ពាធឈាមលេបថ្នាំដែរប៉ុន្តែអត់ត្រូវអត់គេហៅថាអត់ទទួលយកបានពីក្រុមគ្រូពេទ្យជំនាញឬមួយក៏គាត់ចេះតែលេបទិញតាម pharmacy ទៅលេបឬមួយយ៉ាងម៉េចនោះដែលធ្វើឲ្យសម្ពាធឈាមមិនថិតថេរមិនចូលមកក្នុងកម្រិតដែលលោកសាស្ត្រាចារ្យដូចចំណិតចង់បានវាធ្វើឲ្យមានផលវិបាកអំពីការលើកឈាមនឹងអញ្ចឹងផលវិបាកនោះដែលបង្កឲ្យច្រើនណាស់ដោយដែលលោកសាស្ត្រាចារ្យបានធ្វើការជម្រាបជូនអញ្ចឹងពាក់ព័ន្ធទៅនឹងការព្យាបាលវិញលោកសាស្ត្រាចារ្យដើម្បីយើងជៀសវាងនឹងការផលវិបាកគួរតែអ្នកជំងឺគ្រប់រូបទៅរកសេវាព្យាបាលយ៉ាងម៉េចហើយយើងគួរតែចូលខ្លួននៅក្នុងការព្យាបាលដោយដូចម្ដេចដែរដើម្បីឲ្យការគ្រប់គ្រងសម្ពាធឈាមនេះបានល្អប្រសើរព្រោះថានៅស្រុកដែលគេជឿនលឿនអ្នកលើសម្ពាធឈាម100អាយុ90ឆ្នាំ80ឆ្នាំដូចគេដូចឯងចឹងដែរបាទលោកកន្លែងនេះគឺសូមអរគុណខ្លាំងមែនទែនកន្លែងនេះគឺខ្ញុំសូមជម្រាបជូនថាការព្យាបាលនៅក្នុងប្រជាណាចក្រកម្ពុជាយើងលើជំងឺលើសម្ពាធឈាមគឺដូចគ្នាបេះបិទជាមួយនឹងប្រទេសជិតខាងក៏ដូចនឹងសហគមន៍អឺរ៉ុបឬក៏ជាមួយនឹងប្រទេសសហរដ្ឋអាមេរិកជប៉ុននឹងដូចគ្នាដែរពួកខ្ញុំបានធ្វើការសិក្សាច្រើនមកហើយគឺមានន័យថាការព្យាបាលខ្ញុំសូមជម្រាបជូនដំបូងបំផុតគឺចង់ចែកឲ្យដាច់ថាជំងឺលើសម្ពាធឈាមមាន2ប្រភេទទី1និងប្រភេទទី2ប្រភេទទី1គឺហៅថាគឺជាការលើសម្ពាធ essential hypertension មានន័យថាជាការលើសម្ពាធឈាមពិសេសហើយជាការលើសម្ពាធឈាមមួយដែលវាអត់ដឹងមូលហេតុពិតប្រាកដអញ្ចឹងមានន័យថាការព្យាបាលហ្នឹងគឺព្យាបាលត្រូវតែញ៉ាំថ្នាំការព្យាបាលជារៀងរហូតគឺមានន័យថាវាអត់ជាអញ្ចឹងមានន័យថាការព្យាបាលហ្នឹងគឺអាហ្នឹងវាមាន 85% នៃជំងឺលើសម្ពាធឈាមទាំងមូលវាគ្រប់គ្រង 85% តែម្ដងហើយការព្យាបាលសួរថាថៃបានយើងព្យាបាលអត់ជាយើងត្រូវការព្យាបាលយើងត្រូវតែធ្វើការព្យាបាលដើម្បីទប់កុំឲ្យការលើសម្ពាធឈាមនេះវិវត្តទៅជាមានផលវិបាកបាទដូចខ្ញុំបាននិយាយហ្នឹងមិញផលវិបាកបើមកចោះថាផលវិបាកតាំងពីសរសៃឈាមខួរក្បាលសរសៃឈាមបាតភ្នែកបេះដូងសាច់ដុំបេះដូងហើយរហូតទៅដល់ខ្សោយតម្រងនោមរហូតដល់តម្រងនោមតែម្ដងអញ្ចឹងហើយសម្ពាធការលើសម្ពាធឈាមប្រភេទទី2គេហៅថាគឺការលើសម្ពាធឈាមដែលបណ្ដាលមកអំពីបញ្ហាលើសអរម៉ូនឧទាហរណ៍លើសអរម៉ូនកពេញបញ្ហានៃកពេញគេហៅថាបញ្ហាអរម៉ូនតាក់ទងនឹងកពេញបញ្ហាគាត់ប្រើថ្នាំពន្យាកំណើតលើស្ត្រីបញ្ហាគាត់លើសជាតិកាល់ស្យូមបញ្ហាគាត់លើសជាតិខ្លាញ់នៅក្នុងសរសៃឈាមអីហ្នឹងគឺឬក៏បញ្ហាទាំងអស់ហ្នឹងឬក៏ការលើសសម្ពាធឈាមបណ្ដាលមកពីជំងឺតម្រងនោមវិញបាទមានលោកណាខ្ញុំស្ដាប់ឲ្យបានទស្សនិកជនពុកម៉ែបងប្អូនថាជំងឺលើសសម្ពាធឈាមអាចបណ្ដាលផលវិបាកទៅជាខ្សោយតម្រងនោមតែជំងឺតម្រងនោមអាចផ្ដល់ផលវិបាកអាចមានរោគសញ្ញាមួយផ្ដល់ឲ្យទៅជាលើសសម្ពាធឈាមវិញមិនដែរអញ្ចឹងទាំងអស់ហ្នឹងដែលខ្ញុំនិយាយថា secondary ហ្នឹង secondary cause ដែលជាប្រភេទទី2នៃជំងឺលើសសម្ពាធឈាមហ្នឹងគឺវាមានតែ 15% ទេតែវាព្យាបាលជាយ៉ាងម៉េចយើងដកយកមូលហេតុនឹងចេញឧទាហរណ៍ថាគាត់បណ្ដាលមកពីបញ្ហាអរម៉ូនយើងព្យាបាលជំងឺអរម៉ូនរបស់គាត់ហ្នឹងឲ្យទៅជាអរម៉ូននឹងមានដំណឹងវិញមកយើងអាការលើសសម្ពាធឈាមរបស់យើងក៏ជាវិញក៏បាត់បង់ក៏បាត់ទៅហើយក៏យើងឈប់ប្រើថ្នាំទៅឧទាហរណ៍ទី2ថាគាត់បណ្ដាលមកពីបញ្ហានៃការដោយសារតែមានបញ្ហាថាដោយសារតែមានប្រើថ្នាំពន្យាកំណើតលើស្ត្រីអញ្ចឹងយើងបញ្ឈប់ការប្រើថ្នាំពន្យាកំណើតហ្នឹងទៅអញ្ចឹងអាបញ្ហាដែលលើសម្ពាធឈាមដែលមកពីបញ្ហាប្រើថ្នាំពន្យាកំណើតនោះក៏វាបាត់ទៅនឹងដែរអាហ្នឹងគេហៅ secondary cause ហ្នឹងគឺមូលហេតុទី2របស់វាហ្នឹងគឺវាមានតែ 15% ទេវិជាបាជាតែអ្វីដែលសម្បូរជាងគេគឺសំខាន់គឺ 85% យើងមើលនឹងការព្យាបាល 85% វិញដូចខ្ញុំបាននិយាយពីដើមតាមពីនិយមន័យនៃជំងឺលើសម្ពាធឈាមគឺបណ្ដាលមកពីបេះដូងនិងសរសៃឈាមអញ្ចឹងយើងគិតទៅវិញថាតើការដែលលើសម្ពាធឈាមហ្នឹងយើងត្រូវរកមើលថាតើវាមានបញ្ហាមកពីបេះដូងអត់ជាពិសេសគឺយើងទៅជួបគ្រូពេទ្យឯកទេសឲ្យគាត់ធ្វើការពិនិត្យជំងឺឲ្យគាត់ធ្វើបូមឈាមយកទៅមើលឬក៏គាត់មើលថតចង្វាក់បេះដូងឬក៏គាត់មើលទឹកនោមដែលតាក់ទងថាមានផលវិបាកទៅដល់តម្រងនោមហើយឬនៅអញ្ចឹងអាហ្នឹងហើយដែលមើលជាតិដែលមើលឈាមហ្នឹងមើលតាំងពីជាតិខ្លាញ់នៅក្នុងហ្នឹងតាំងពីជាតិស្ករមានលើអត់បាទអញ្ចឹងគឺមានន័យថាមើលតាំងពីមុខមានតម្រងនោមក្នុងអាឈាមនឹងមើលបានទៀតអញ្ចឹងចង់ដឹងថាវាមកពីរឿងអ្វីអញ្ចឹងបានគេព្យាបាលមូលហេតុហ្នឹងទៅហើយថ្នាំលើសម្ពាធឈាមវាមិនមែនជាការឲ្យតាមតគ្នាដូចគ្នាទាំងអស់ហើយដូចខ្ញុំបានជំរាបថាអ្នកខ្លះគាត់លើសម្ពាធឈាមដោយសារតែបញ្ហាបេះដូងគាត់ដើរញាប់បញ្ហាបេះដូងគាត់ដើរអត់ទៀងទាត់អញ្ចឹងគេឲ្យថ្នាំមួយតាក់ទងនឹងការបញ្ចុះ
chủng bạc bê đố rồi có cái sủng lúa chủng bạc bê đố ở tiệm ở vinh nè khác quát lơ sủng pia chiếm là sao tại lơ chết khăn để thua ao miên cổng nọ khăn atherosclerosis nơi không sai chiếm chẳng miên đây thay chừng ao nam nó bẩm bạch chết khăn nhắn tới nơi không sai chiếm nó ao sai chiếm nó viết việc thông vinh bảo việc tốt miên đây thay sủng pia chiếm việc bành khăn chẳng ca để ao nam chỉ muối nâng nam lơ sủng pia chiếm ca chế báo mình đôi khi tê dân ban nhân chuẩn bị chun vục mai bom bom tu này chun ao tha cổng tinh năm lơ sủng pia chiếm tam khnia miền này tha thời chụp của person lơ bị phốp lô kia mình áp mình nhát alpha mà si luộc năm phải chay cái tên lơ sủng pia chiếm đôi mình miền ốc đòn non mình miền cái hai thằng miền bị chết mình chia bị của pet đấy của pet muốn đừng tranh chẹm chia của pet thời bình đất tập author vị chay hái bán ao năm thà ta cua phở năm na của năm lơ sủng pia chiếm bị miền buôn crom xinh như tam mua là hết để mà đào tam của pet quật bình đất khơi chân nhom xôm sủng nôm po ao từ bốc máy bom ố để miền cá song say rư cổng pung tại miền cao chừng người lơ sủng pia chiếm trâu tại từ chuột kêu pet ai cái tê mình ai từ chuột pha mà xí rư có tam khía có khơi nhờ pu co mới nó hay lơ sủng pia chiếm pu co đấy từ tinh tam thế này quật nhắm tháng năm tới sủa sủng pia chiếm hay những quật thử tinh tam ọt bàn ai tha cruột nè năm lơ sủng pia chiếm và trang nâng sủng pia chiếm này sẽ ở trong một vinh nhất là thôi mà đá đó cứ chỉ năm phải chạy cái tê đôi chân này có xuống sọc khao ba mình áp luôn nha ở lụa bàn tê ba bò sân mà mình chụp group mình đây tham mình biết về chạy mình chia tranh về group đó. Ô con nàng bật lục sát trả lại bàn thuê cả bỏ sai một phiếu chun ở pi cặp chia ba đại bạch chập bát nhưng khi tháp chia bát Campuchia là bao nhiêu bà phía trên bà đại miền chủng ngư cái đây rừng môi có tụ cặp chia ba thôi cái đây pi cụ bên ấy thì chụp những bàn tay cả nát chuột bài chỉ còn bỏ bong trầu hay còn bàn to từ trong cặp ra nam đoạn đây chỉ đoạn đây mình đang thả speed chim cònอย่างmấy rừng chủng ngư còn vì vọt từ đó còn đặt nà tê cứ còn kết trái pi từ tinh nam bàn to tam phẩm xí có ta lại một chuột cụ bên nhỉ nè dù nhưng một bà nam nâng lên tớiคือเด็บแต่มันดองtớiอันนี้ยี่สุดสำหรับสมัยปัจจุบันคำชีบอกยังได้เหมือนบ้านโตตุ่มลบจ้านั่งเจ้าปันใต้ปัจจุบันนี่ปัจจุบันมาจำนวนก่อนบานโยไลก่อนบานโยลอมปีกาแต่มาชุบรักษามวยกรุเป็ดขนมระยะปีการนัดชุบปมวยแค่ใบแค่หรือมวยกับปีแค่มาล้อมได้แต่ทำการนัดชุบบอกกรุเป็ดไอ้ที่จุดนี้ที่ถ้าก่อนบ้านเวลตลอดมาชุบกรุเป็ดดับใบดังอปีสถานพิษสกปรกบอกก่อนแต่การวิวัฒน์ถอยคล้อยหรือมวยกับวิตังมุกหรือมวยกับวินหนึ่งมวยกับไรดับใบกรุเป็ดก่อนเลยปลักโดทนามหรือมวยกับก่อนแต่ทวีอย่างนั้นต่อติดดับใบเอาเนี่ยจะงือบอกก่อนนึกบ้านตำนานการละอ้อในสกปรกบอกก่อนฝั่งไหนนู้นบางทีนั้นมันเปรียบปนจุดหนึ่งไปยังจุดนี้เลยสปีดชิมนี่ผมได้ก็สมบรรทอแต่การปีผมได้ถ้าปัญหาจราในการมีสำหรับเนี่ยจุดนี้ใบนึงอ่ะถ้าก็กู้แต่มีวิธีการปีนักล่าดำใบเป็นชี้ให้บ้านในปัญหาจุดนี้บ่ខ្ញុំនេះក៏ជាវិធានការមួយឬក៏ជាអ្វីមួយដែលខ្ញុំចង់ជំរាបជូនពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែរមិញលោកមានប្រសាសន៍ថាការតាមដានគេហៅ follow up ត្រឡប់មកវិញតាមគ្រូពេទ្យការណាកន្លែងនេះខ្ញុំសូមជំរាបជូនទស្សនិកជននិងពុកម៉ែបងប្អូនទាំងអស់ថាគ្រូពេទ្យដែលគាត់ណាត់ឲ្យមកជួបដូចជាហៅថាឥឡូវកន្លះខែឬក៏មួយខែដែលគាត់ណាត់មកវិញគឺគ្រូពេទ្យមានបំណងតែមួយគត់ចង់តាមដានសភាពជំងឺហើយចង់ដឹងអំពីគុណភាពនៃការព្យាបាលរបស់គាត់ពីព្រោះខ្ញុំលើកជំរាបជូនមួយថាការព្យាបាលជំងឺលើសម្ពាធឈាមមួយនេះដំបូងដែលខ្ញុំធ្វើការព្យាបាលដំបូងគឺទី1គឺគាត់ត្រូវប្រាប់តាំងពីឲ្យញ៉ាំថ្នាំមកទៀងទាត់ឲ្យផ្លាស់ប្ដូររបៀបរបបនៃការរស់នៅដូចជាមានការរំហាត់ប្រាណកុំហូបប្រៃពេកកុំជក់បារីហើយកុំញ៉ាំជាតិសារ៉ានឹងច្រើនពេកអញ្ចឹងគឺអ្វីដែលគាត់បានទាំងអស់ហ្នឹងគាត់គួបផ្សំគ្នាចឹងបានខ្ញុំជំរាបជូនម្ដងទៀតថាការព្យាបាលជំងឺមួយជោគជ័យបានលុះត្រាតែអ្នកជំងឺរួមសហការជាមួយនឹងគ្រូពេទ្យរួមសហការហ្នឹងហើយគឺការប្រែប្រួលការផ្លាស់ប្ដូររបៀបរបបនៃការរស់នៅគេហៅ life change គឺការផ្លាស់ប្ដូរនៃការរបៀបរបបការរស់នៅដូចខ្ញុំនិយាយហ្នឹងតាំងពីមហាត់បានចំណីអាហារហ្នឹងហើយទី2គឺគ្រូពេទ្យគឺការដែលញ៉ាំថ្នាំតាមវិជ្ជាបញ្ជាហើយគ្រូពេទ្យដែលធ្វើឲ្យណាត់ហ្នឹងលោកគ្រូពេទ្យហ្នឹងគាត់ចង់ដឹងថាថ្នាំមួយហ្នឹងដែលគាត់ឲ្យទៅហ្នឹងម៉ូលេគុលថ្នាំមួយហ្នឹងដែលឲ្យទៅហ្នឹងថាតើមកវិញរយៈពេល15ថ្ងៃតើឬក៏10ថ្ងៃថាតើសម្ពាធឈាមបានចុះហើយឬនៅអញ្ចឹងបើសម្ពាធឈាមមិនចុះទេគាត់ត្រូវបដូរម៉ូលេគុលថ្នាំឬក៏គាត់ត្រូវថែមម៉ូលេគុលថ្នាំមួយទៀតអាហ្នឹងហើយដែលគាត់ទៀមទាលោកគ្រូពេទ្យទាំងអស់ទៀមទាឲ្យអ្នកជំងឺមកវិញទៅតាមការណាត់មិនមែនការណាត់ហ្នឹងគឺចង់បានលុយឬក៏ចង់បានអីទេគឺចង់បានគុណភាពនៃការព្យាបាលចង់បានប្រសិទ្ធភាព
สวัสดิภาพจูนเนี่ยจึงงือปีผัวบ่ขึ้นแต่การเชียบาลให้สมปิดเชียมในแต่เหาะล่างสมปิดเชียมในแต่ล่างหนอได้คือมีในทางวิกฤตนะเนาะได้เชียงมาในใหญ่ไอ้กฤตนะเราโหดต่อกัดโซ่เราโหดต่อกัดเราเงินเน่ใบจะใส่เชียมบาดเน่เราโหดต่อกัดรวยใส่ดงใบดงเราโหดต่อกัดปัญหาใส่เชียมใบดงเราโหดต่อกัดซอยดำน้ำนุ่มโดยขู่เป็ดอัดมีการตามนั่นนั่งชี้กับห้องขู่เป็ดเจอแต่เพื่อ follow up เธอการเธอ appointment follow up เอาเนี่ยคือตลอดมาวันดำใบมือกุ้นเพียงการเชียบาลบ่ยืนมือสวัสดิภาพจูนเนี่ยจึงคือการเชียบาลบ่ยืนนี่ให้ได้ยังจะมีจูนหายมวยเตี้ยยมนี่อย่างปีมันลูกมีภาษามันยมก่อนยมเป่าของตัวเจ้าเรื่องปัญหา follow up มวยเตี้ยคือขยมจ้องจะมีจูนกากาเปียวิจัยตั้งปีจึงงื้อตั้งปีอายุมีในทางจึงงื้อเลือดสปีดเชียมวิตตามอายุบาจึงอายุการตัดจ้างการประชมในการเลือดสปีดเชียมการตัดจ้างโดยสาเหตุโดยซาแต่สไซเชียมระบอนมนุษย์ในการตัดจ้างมีการพลัดโดบางคนอายุการตัดจ้างคือสไซเชียมนั้นกระรึงจังอาการกระรึงคือสปีดเชียมบันเลือนจรอนเชียมบันเลือนจังกอดจิการิสจิกาประชมในการทั่วอ้อยระเบิดเชียมบันเลือนจังหายคือทั่วอ้อยเลือดสปีดนั่นไงจังอายุปีไซสปรัมตัวใบเชียมมันมีนการแตะต้มตัวหนึ่งเลือดสปีดเชียมน้อยแต่เท่าแต่ตรวจบินเด็ดปัญหาสไซเชียมนึงไปดงđược nhầm gìปัญหาตรวจเน็ตสไซเชียมนึงไปดงสมาร์ทตรวจเน็ตสปีดเชียมได้ในขนมปริชีน่าจะจำปริชีน่าจะการเชื่อยังมีให้จังเมสันจังขู่เป็ดจมเรียนชรานะจังเสวาสุขาพิบาลรอดบ่ยืงเสวาสุขาไอติชนก็ได้คือโลกจืดคือบ่าจังคือมีในท่าที่มวยอายุการจะจับปีไซแผงแต่สหรัฐอเมริกสมาคมไปโดนสหรัฐอเมริกเก็บรีคอมมันเก็บดอกเรื่องก้าเอาท่าอายุไซแผงมันท่าพร้อมท่าสวยแต่ตรวจปิดเน็ตสกปรกสไซชิมนึงไปดูบ้านในศพขมายยังมีคือดอกผมไปดอลลาร์ได้ยังอย่างใครมองแต่อันนั้นบาเสวาไอติชนปนแต่ตีปีโปรเซนต์บากอดมีปัญหาทอดคลั่งก็เท่าแต่จีนเนี่ยเป็นโชมได้โดยสาการทอดแบบอาจมีคลั่งของสไซชิมให้กอดขมิ้นคือเถอะแต่ตรุษวินเดตลางวิ่งคือแต่จูบมันกูเป็นไม่ตรุษวินเดตกาปีตีใบคือเตะโตมแต่นังปัญหาได้กอดมีนกาเผอทนำโดยจิกาเผอทนำออกโมนโดยจิกาออกโมนนั่นคือจังหวะเผอทนำไปเยี่ยกับน้าโดยจิกอดมีนแปะปอนนึงจึงงือตักนุ่มไอ้เตะโตมนึงจึงงือเลือกจึงงือสาวดำรองลมไอ้คือกอดตันตรุษวินเดตถ้าตาสมเป็นชิมก้อนอย่างไรอันนั้นคือกาปีการปีเราบอกยังคือปนนั้นปีมินในท่าตั้งปีปัญหาไลฟ์สไตล์เนาะแต่ยังกลัวแบบสกปรกยังหล่อยังกลัวหัดพรานมวยทั้งไง30 นาทีบ่ายังกลัวแต่กลมยำสระชานเป๊กยังกลัวแต่เป็นชกกาจุบอะไรบ่ายังกลมเอายำปลายเป๊กยังยำคลังเต๊กอาหารผมโป้งแต่ยังสมบูรณ์แล้วจึงกี่อาหารผมโป้งหรือก็อาหารรบได้วิบเป็นโชมหนึ่งการได้คอเลสเตอรอลเวลาครั้งหนึ่งน้องสายเชี่ยมบ้านนั่งให้ตั้งเปลี่ยนนั่งเตยคืออายุยืนกันแต่มันหาไม่มันหาจักได้อะไรนั่นคือเลือกต้องเอาดูเชียงบ้านจะเบียบจังเอาใจสัมผัสชิมครั้งเลือสมาหรือก็เลือกปีหมอยสายครั้งโกมสมาหรือเลือกไก่ซับมันหาไม่มันหาจักคือเนี่ยนั่งประชมเตยชิมมวยหนึ่งการเลือกสัมผัสชิมแบบฉันคือกาปีคือมันหาไม่มันหาจักให้ท่าตัดออกสมาเนี่ยแบบออกคนนะบัดรู้สัตย์จ้าในบ้านเพื่อการบอกสลายพลิจุนมนหนึ่งบรรทอจมวยหนึ่งคำทีเรื่องราวปอดมีเรื่องราวเปะปอนจมวยหนึ่งปัญหาจมวยลึกสปีดชิมคำที่อันยานสำหรับบัตรเตชันเวลวิงยังอาจจะตูตรุษบานหายปีตรุเตสังชุนแต่มีสมนุแต่งหลายนะเปะปอนตัวหนึ่งปัญหาการลึกสปีดชิมการเข้าจมน้องโนมการซอยจมน้องโนมให้จีดามละนั่นก็ทางลูกสัตย์จ้าสวากุมในโครงการบอกสลายพลิจุนเราสมนุแต่งหลายนะในปฏิบัติดักจุนจีเซกคือเรื่องมีในตรุษบในเรื่องกิจจตรุษบของแนวสำหรับวันนี้สมัยยานสำหรับบัตรเตชันมาสมอคุณมาตรวจเก็บสิ่งชนจิตมิตรเวลจุกในบรรทอจมูกหนึ่งคำที่ในตีสุขภิพยมในประเทศบัดไงนี้ยังมีปีปัญหาจมูกลึกสปีชิมได้บรรดาลอยโคในประปอนตำรองนมแต่ที่บางจังขึ้นถาไงนี้คือมันเป็นบ้านตัวการโจร่วมโครงการบอกสลายปีลูกสัตย์จาวิจัยดัดจันทร์สวัสดีได้เชี่ยววิจัยดัดไอที่จุดนี้ทอดธรรมดาบัตรตัวเจสิชนจิตมิตรให้ยังกระสมบรรทอใส่เรื่องที่ได้ให้ขนมขนาดเป็นนี้ตัวเจสิชนไอเลือกหลังชีสมนุบ้านมาการกำที่ยืดช่องเปะปอนแต่ดังปัญหาการค่อยตุ่มน้องนุ่มในบรรดามาฟีการเลือดสปีดชิมหรือมวยก็เน็ตมือแต่มีปัญหาเลือดสปีดชิมหรือก็เน็ตแต่คลายแต่เชี่ยวนุปิการเพียบโดยสาการเลือดสปีดชิมของนายแต่ลูกสัตย์จาสวาคุ้มในโครงการบอกสลายพลิจุนรอสมโนเตียงไรนะได้ตรวจเจสิจุนบ้านสู้มาการกำที่
ขณะปีนี้บาดเข็มบาดกระสมบรรทอสมนุติสันเปียปอนตัวหนึ่งการเลือดสปีดเชียมได้บรรดาเอาโคในตำรองนุ่มแต่กตาหนึ่งพอลบะต้องจำนวนนักล่าได้ในเนี่ยจมือได้เชียนแต่เราการวิวัฒน์แต่เราการโคตำรองนุ่มได้บรรดามาปีการเลือดสปีดเชียมนี่บ้านี่คือเจียสมนุมมันหล่อหายคือเจียไว้แต่ยังปรองประจักษ์ยังปูเนี่ยจึงได้มีเลือดสปีดเชียมเนี่ยจึงได้เลือดสปีดเชียมได้มันได้อาจวิวัฒน์เลื่อนtừดอลการได้เธอการซอยตำรองนุ่มคือมีในจึงเลือดสปีดเชียมได้มันมีตัวการเพียบาตรำตรังการตัวการเพียบามันตรำตรังนี่คือตีมวยกอดยำน้ำมันตรำตรังแต่ตามวิจัยวิจัยบอกกลุ่มเป็นตีปีกอดมันแต่ชุกกลุ่มเป็นตีกอดติงน้ำตามขณีโดยเฉพาะจำเนียบชูนตามเกตามไอ้ทางกอดเลือกต่างๆตีใบคือกอดยำน้ำหายกอดมันบานมอกตามด้านจมวยหนึ่งกลุ่มเป็นตามการไงนัดนั่งหายคือเชี่ยกัตตาดอสำคัญจังบ้านจึงเลยสมปิดชิมโปรสันบาเจียยืงประสันบาเจียยืงทั่วการเชี่ยบาตรำตรังคือสมปิดชิมอดแหลกจบตุบสมปิดชิมอดแหลกจบได้เอาไว้ได้ละคือเต้คือหนึ่งวิวัฒน์ในการซอยจำลองโน้มเลื่อนของผลบ่เอาคนนะบัตรตัวเจสินชนจังขึ้นทาเนี่ยได้โคยจำลองโน้มเนี่ยได้ซอยจำลองโน้มเนี่ยได้มีปัญญาจำลองโน้มมาจำนวนนู้คือก็บรรดามาปีการเลือกสปีดชิมไหนให้จำลองโน้มเหมือนแมนทับประกอบเข้าใจปีเลือกชิมโนเตถ้าตากลายปีการเลือกชิมได้ทั่วเอาโคยจำลองโน้มมีนปัญหาหนึ่งกระตาไว้ขลาดได้เนี่ยจงมือโคยจำลองโน้มได้การมีนสำหรับบุคคลในมือผมนั้นบ่เอาคนจังจังไอ้ลูกสัตยาบัญชีบรรทายไหนแปะปอนตนังการโคยจำลองโน้มถ้ามีนกระตารวมซ้อมเอาไว้คลาดได้บรรดาไอ้โคยจำลองโน้มได้กลายปีการเลือกสปีดชิมโน้มบ่โดยเฉพาะจะมีช่วยการโคการหรือก็การซอยจำลองโน้มนี่คือมีกระตาตีมวยตรงบ่อยืงจึงมือได้ไปโชมตีมวยคือจึงมือตรงโน้มไปเลยเรียงตีปีคือจึงมือเลือกสปีดชิมเลยเรียงตีใบคือจึงมือได้มีแก่หาธาโพลีคิสติกคือตรงมองโน้มยังมีกิเชิญในแจมโน้มจากซองคางแต่มาดองตีบุญอาจมานำมาปิดปัญหากอดเรียดรำนองนุ่มรำไรให้กอดมันบานถือกาบเชียบาบ่าให้ยังเปิงเงยกระต่อยบ่าให้ตีปรำคืออาจลากระตาได้กอดมีปัญหาปักปอจมูกนังสาจิตกีมีหรือก็สาจิตเงียนคือก็วิจิตเถื่อเอามีปัญหาในปักปอรอมุกมีรำนองนุ่มได้ให้นังมีกระตาเซนเซนเจียโดยจิตกระตาในปักปอนโคตรปักปอนการเปลี่ยนโดยสวายวัดครุนไอแต่มาดองก็มีได้ก็การออโตอิมมูนดิซิสไอ้บ่านั้นก็วิอาจบรรดาการโซโคจำลองลมไหนนั่นคือกระตาได้เพื่อเอาการโคจำลองลมพิจารณาจังบ้านน้ำเตี้ยเรามาวิ่งทาบ่าเส้นจีออโลตัวสนิทจนพวกหมายบอลพระองค์ต่างอ้อเมียนจึงงือโดยเฉพาะจะมีจุนขังเลือดโดยจึงงือต่างนมไปจึงงือเลือดสัมผัสชิมซาอาเลียดำรองนมรำไรให้ยืมบ้านเพื่อการเสียบ้านยืมtớiคือยืมtớiแต่มันมองปีนัดมุกงี้ดำรองนมบ้านชับบ่พอดเนี่ยอาจจะเกิดการโดยช่วงบ้านจะมีชูนท่าในขนมปริจินในจากการเชื่อยืมจำลองมีนคือแต้มกลุ่มเป็ดแต้มปัจจัยเต็มอุปกรณ์บากรุบกรอนบากยำสมหินทนนี่ทามีนให้อาจช่วยรูปวิชัยบ้านตามระยะในอุปกรณ์ทนเทียนมนุษย์ทนเทียนระบบลูกศาสตราจารย์นักวิจัยมันนัดคือมีนจราคือสมัยช่วยรูปวิชัยดังการเป็นสุขภาพดำนองลมให้มีน้ำลายซ่อมลมบ่มพอดเอาลงอ่อนบัดใจสกายเตะบัดใจบอลเตะนะบางจังคือยืนเตยแต่ให้อดบานจำนายไอจราเตจังคือกูนะแต่เป็นนั้นคือดำไอ้กับเอาการวัดนองล้มนี่เอาไว้เด็กขยมในยัยยมให้ไอ้ขยมมีนปฏิสอบจมูกเนี่ยในซอยดำนองล้มนั่นแหละได้เลี้ยงชิมชีจราชนะมาให้จำคืนถ้ามีการปีบาปบ่มพดชีวิตเซ็กคือการจำนายทางการตั้งแต่มาดองให้หนึ่งการบัดบอมรัตเพียบปุรกรรมกอดเอาไอ้ทัวไอ้กาเตจังคือยีบ่บาคลั่งเมนเทนคือบ่บาในการหายรันมาโตมีในทางบ่บาลุยบ่บาทางการในการกอดมอบเชียบาบ่กอดตามแกะเลี้ยงชิมการแยกเผิดทนำเวียมเหมือนแม่ในการเลี้ยงชิมมือรู้เจ้คือมีในทางมีการเผิดทนำตกสปีดชิมการเผิดทนำขอบชิมให้การเผิดทนำเซ็งเตี้ยบ่จังคือจรานะจังคือการจำนายจราเมนเทนการจำนายจำพวกการเลี้ยงชิมในสกมาคือจะการจำนายมวยได้เทียบบ่มพอดแบบเปรียบเทียบเติมจมูกหนึ่งประเทศ7 ครั้งก็โดยที่ประเทศเรือสกอโลได้เทียบบ่มพอดจังคือขยมมันจอมบ้านมันตั้งเนียมยมจีมันไตรสกาพิบ้านคือขยมมันจอมบ้านโดยที่เราถามบ้านมันจอมบ้านเอาไปชี้ชุนพวกหมายบอมโอนมีปัญหาจึงคือดำรงโลกได้ขาดนะคือกู้แต่กัดมันทอยตามระยะในกรุ๊ปเป็ดทนเทียนหนุบยังอุปกรณ์บ่ยืงในขนมปฏิบ่ยืงให้ตามมาไว้ในขยมมันปลอชุนเจีโรคสิงห์เจีวิเทียนกาเจีไอติดตัวยังไงยังบันเคยผมยังเคยทำวิบิบะเป๊กขนมเนี่ยได้จึงคือได้เชียนโจตดอการเลี้ยงชิมหรือก่อการโคตรน้ำนุ่นการจงกรอยลงไป
អូកូននឹងបាត់ទូរទស្សន៍ជនហើយថ្ងៃនេះទូរទស្សន៍ជនអាចលើកឡើងជាសំណួរមកកាន់កម្មវិធីយើងខ្ញុំបានដែលមានលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ហើយអ្នកដែលអាខានមិនបានទទួលមកនេះក៏អាចគេហៅថាលើកឡើងជាសំណួរបានជាមួយនឹងការខូចតម្រង់នោមដែលបណ្ដាលមកពីការលើសឈាមរ៉ាំរ៉ៃឬមួយក៏អ្នកជំងឺមិនបានគោរពទៅតាមវិជ្ជាត្រឹមត្រូវរបស់គ្រូពេទ្យដែលជាអ្នកព្យាបាលជូនដល់អ្នកជំងឺដែលបណ្ដាលឲ្យខូចតម្រង់នោមនិងខូចតម្រង់នោមបណ្ដាលមកពីកត្តារួមផ្សំជាច្រើនផ្សេងទៀតដែលមិនមែនតែជាជំងឺលើសឈាមឲ្យគឺឲ្យខូចតម្រង់នោមតែមួយមុខនោះពាក់ព័ន្ធទៅនឹងរោគសញ្ញាចង់ឲ្យគ្រូលោកសាស្ត្រាចារ្យរំលឹកឡើងវិញតិចដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងបានយល់ដឹងនិងជ្រុលជ្រាបទៅលើបញ្ហាទាំងនេះគឺរោគសញ្ញានៃការកត្តាធ្វើឲ្យខូចតម្រង់នោមតើវាមានរោគសញ្ញាសំខាន់អ្វីខ្លះដែលប្រជាពលរដ្ឋរបស់យើងអាចកត់សម្គាល់បានឬរស់រាន់ឲ្យទៅកាន់ទីពេទ្យតនពេលវេលាបាទរោគសញ្ញានៃការដែលយើងប៉ះពាល់តម្រង់នោមការប៉ះពាល់តម្រង់នោមទី1គឺរោគសញ្ញារបស់យើងគឺមានន័យថាយើងមានហើមជាពិសេសមុនដំបូងគឺហើមនៅផ្នែកខាងក្រោមនៃជើងគឺខ្មងជើងរបស់យើងហើយយូរមកវាអាចស្ពុលមុខបាទស្ពុលមុខគេយើងប្រើពាក្យស្ពុលមុខគឺមកវាហើមមុខហ្នឹងបន្ទាប់មកទៀតគឺកើតបញ្ហាដែលគាត់នោមនៅពេលយប់ញឹកតែតិចបាទតិចហើយក៏អាចមានបញ្ហានោមទឹកបែកពពុះការដែលនោមបែកពពុះក៏ជាសញ្ញាមួយបញ្ជាក់ថាមានជាតិប្រូតេអ៊ីននៅក្នុងទឹកនោមអញ្ចឹងគឺចង់ដឹងច្បាស់ថាយ៉ាងម៉េចគឺយើងត្រូវយកទឹកនោមយកទៅពិនិត្យគឺមើលជាតិប្រូតេអ៊ីនជាធម្មតាទឹកនោមមនុស្សយើងអត់មានជាតិប្រូតេអ៊ីននេះគេហៅជាតិសាច់ហ្នឹងបើយើងសម្ាញ់បកប្រែណាប៉ុន្តែគេហៅប្រូតេអ៊ីនអញ្ចឹងគឺសញ្ញាទី2របស់វាគឺសញ្ញាដែលមានជាតិប្រូតេអ៊ីននៅក្នុងទឹកនោមមានន័យថាគាត់មាននោមទឹកបែកពពុះបើយើងនោមនៅក្នុងទីក្រុងយើងនៅទីក្រុងគឺចាំមានចានប្រគុណណាប៉ុន្តែជនបទយើងក៏មានដែរឥឡូវមានចានប្រគុណនោមទៅគឺបែកពពុះហ្មងហើយគឺដោយសារតែបញ្ហាដែលមានបញ្ហាប៉ះពាល់ទៅដល់តម្រង់នោមគឺប៉ះពាល់ទៅដល់ការចម្រោះគេហៅ glomerula របស់យើងចម្រោះនៅក្នុងតម្រង់នោមយើងណាបាទសរសៃឈាមក្នុងតម្រង់នោមនោះវាទ្រុះទ្រាយបើវាចេញជាតិប្រូតេអ៊ីននៅក្នុងឈាមមកទឹកនោមមកចេញពីឈាមមកទឹកនោមហើយអញ្ចឹងទៅគាត់ហើយទី1គាត់មានការអស់កម្លាំងទី2គាត់អាចមានបញ្ហាចង្អោរក្អួតបាទធំអាហារហើយគាត់អាចមានការឈឺពោះហ្នឹងឈឺអាកន្លែងគេហៅថាកលៀតក្អមឬក៏ឈឺខ្នងឈឺចកេះអាខ្នងខាងក្រោយហ្នឹងគឺចន្លោះពីឆ្អឹងជំនីរបស់យើងខាងឆ្អឹងជំនីផុតហ្នឹងក្នុងហ្នឹងបាទអញ្ចឹងគឺជាសញ្ញាមួយដែលនេះជាសញ្ញាដំបូងហើយជាសញ្ញាយើងអត់សូវចាប់អារម្មណ៍ទេព្រោះអាសញ្ញានោមច្រើនពេលយប់អីហ្នឹងគឺគ្រាន់តែយើងញ៉ាំកាហ្វេឬក៏ញ៉ាំប៊ីយ៉ាពីល្ងាចហ្នឹងក៏វាអាចនោមច្រើនដែរដូចនេះយើងអត់ត្រូវចាប់អារម្មណ៍ទេអញ្ចឹងប៉ុន្តែយើងបានខ្ញុំនិយាយថាវាជាសញ្ញាមួយដែលតាក់ទងទៅនឹងស្ងៀមស្ងាត់ការស្ងៀមស្ងាត់អញ្ចឹងប្រសិនបើយើងមានជំងឺលើសឈាមហើយយើងឬក៏យើងមានការសង្ស័យថាយើងមានជំងឺទឹកនោមផ្អែមហើយយើងមានការសង្ស័យយើងគួរតាមដានមុខងារតម្រង់នោមអត់មានបញ្ហាហ្មងព្រោះការតាមដានជំងឺមុខងារតម្រង់នោមគឺស្រួលទេ3ខែតាមដានម្ដងក៏បានដែរបើសិនជាយើងមិនសូវមានថវិកាឬក៏6ខែវាអាចតាមដានម្ដងបានអញ្ចឹងគឺបញ្ហាដែលរោគសញ្ញាដូចខ្ញុំជំរាបប្រាប់ហ្នឹងទី1គឺគាត់មានការអស់កម្លាំងគាត់មានការនោមញឹកឬក៏នោមញឹកនៅពេលយប់ឬក៏ពេលថ្ងៃហើយនោមតិចគាត់មានបញ្ហានោមបែកពពុះគាត់មានបញ្ហាអស់កម្លាំងគាត់មានបញ្ហាធំអាហារគាត់មានសញ្ញានៃក្អួតឬក៏ចង្អោរហើយក៏ឈឺពោះនៅកន្លែងចកេះរបស់គាត់ហ្នឹងអញ្ចឹងគឺជារោគសញ្ញាទាំងអស់គឺជារោគសញ្ញានៃការសង្ស័យអញ្ចឹងពេលយើងសង្ស័យហើយប៉ុណ្ណឹងហើយគឺយើងគួរតែត្រូវទៅជួបគ្រូពេទ្យឯកទេសដែលគាត់ត្រូវតែពិនិត្យមើលសិនបើគាត់ពិនិត្យហើយមានការសង្ស័យទៀតគាត់ឈាននឹងការមើលទឹកនោមគាត់ឈាននឹងការមើលអេកូទៅលើមុខតម្រង់នោមគាត់ឈានទៅការមើលឈាមតាមការហើយបន្ទាប់មកបានគាត់ធ្វើរោគវិនិច្ឆ័យថាតើតម្រង់នោមនោះយ៉ាងម៉េចហើយបានគាត់ឲ្យដំណាក់កាលគាត់ធ្វើរោគវិនិច្ឆ័យហើយការខ្សោយតម្រង់នោមមានដំណាក់កាលរបស់វាហើយបានគាត់ឲ្យថ្នាំធ្វើការព្យាបាលបន្ទាប់មកគាត់ត្រូវឲ្យយើងត្រឡប់មកវិញតាមការណាត់ការ follow up មកវិញអាហ្នឹងហើយយើងការពារសុខភាពរបស់យើងហើយបាទអរគុណជាការប្រសើរណាស់បាទទូរទស្សនិកជនអញ្ចឹងឃើញថានេះគឺជាប្រធានបទមួយដ៏មានសារៈសំខាន់ផ្ដល់ជូនដល់ទូរទស្សនិកជនហើយកម្មវិធីនីតិសុខភាពខ្ញុំហ្នឹងក៏យើងផ្លាស់ប្ដូរម៉ោងផ្សាយទៅសូមជម្រាបជូនជាថ្មីបាទសម្រាប់បងប្អូនប្រជាពលរដ្ឋផងដែរផ្លាស់ប្ដូរម៉ោងផ្សាយពីថ្ងៃប្រហោះយើងមកថ្ងៃសុក្រវិញវេលាម៉ោង 5:30 នាទីរហូតដល់ម៉ោង 7 ដែលពីថ្ងៃនេះតទៅយើងនឹងធ្វើការផ្សាយបាទរៀងរាល់ថ្ងៃសុក្រតែម្ដងបាទវេលាម៉ោង 5:30 នាទីរហូតដល់ម៉ោង 7 ដែលតែងតែមានការផ្ដល់កិត្តិយសពីលោកសាស្ត្រាចារ្យក៏ដូចជាលោកវិជ្ជបណ្ឌិតដែលមានបទពិសោធន៍ទៅលើបាទឯកទេសជំនាញនីមួយៗមកធ្វើការបកស្រាយភ្លឺជូនរាល់សំណួរដែលទូរទស្សនិកជនបានតាមដានទស្សនាហើយ
លើកឡើងជាសំណួរមកកាន់កម្មវិធីហើយក៏ដូចជាថ្ងៃនេះផងដែរទូរទស្សនិកជនអាចលើកឡើងជាសំណួរមកកាន់កម្មវិធីយើងខ្ញុំបានលោកសាស្ត្រាចារ្យអាចនឹងធ្វើការបកស្រាយជូនរាល់អ្វីដែលជាការលើកឡើងជាសំណួរពីកម្មវិធីផងដែរពីទូរទស្សនិកជនផងដែរនោះហើយជាមួយនឹងបញ្ហាតម្រងនោមនេះផងដែរលោកសាស្ត្រាចារ្យពាក់ព័ន្ធជាមួយនឹងបញ្ហាផលវិបាកដោយដែលលោកសាស្ត្រាចារ្យបានជម្រាបជូនឲ្យពិបាកណាស់ប៉ុន្តែចំណុចសំខាន់ដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងគួរតែភ្ញាក់រលឹកដើម្បីកុំឲ្យមានការកើតមាននៅបញ្ហាផលលំបាកដល់អ្នកជំងឺជាពិសេសគឺបញ្ហាមុខងារតម្រងនោមនេះតទៅម្ដងតើយើងផលលំបាកនេះវាផ្ដល់នៅអ្វីខ្លះសម្រាប់អ្នកជំងឺនីមួយៗផងដែរនោះបាទផលវិបាកនៃការខ្សោយតម្រងនោមដូចខ្ញុំនិយាយអញ្ចឹងគឺខ្សោយតម្រងនោមវាមានតែវិវត្តទៅមុខបាទប៉ុន្តែសួរថាថៃបានដូចខ្ញុំនិយាយអញ្ចឹងទៅការខ្សោយតម្រងនោមរ៉ាំរ៉ៃគឺវាមាន5ដំណាក់កាលប៉ុន្តែហេតុអីបានយើងធ្វើការព្យាបាលយើងចោទជាសំណួរសួរថាតើព្យាបាលជាអត់បាទគឺយើងព្យាបាលអត់ជាទេជំងឺនឹងបើវាឈានទៅដល់ការធ្វើមាន CKD មានន័យថាការខ្សោយដំណងនោមរ៉ាំរ៉ៃហើយតែយើងចោទជាសំណួរសួរវិញថាចុះបើវាអត់ជាយើងព្យាបាលធ្វើអីយើងព្យាបាលដើម្បីកាត់បន្ថយការវិវត្តពីដំណាក់កាលទី1ដំណាក់កាលទី2ទៅដំណាក់កាលទី3ហ្នឹងឲ្យវាយឺតបំផុតបើគឺធ្វើយើងមិនធ្វើការព្យាបាលទេគឺមានន័យថាឬក៏យើងមិនទប់វាឲ្យវានឹងនៅដំណាក់កាលទី1នឹងជាប់នឹងបាន4-5ឆ្នាំទេហើយវាឬក៏វាការវិវត្ត4-5ឆ្នាំហើយវាវត្តទៅដំណាក់កាលទី2ទេក្រុមការព្យាបាលរបស់យើងយឺតបំផុតដល់ដំណាក់កាលទី2នឹងយ៉ាងម៉េចហ្នឹងគឺយើងនឹងវិវត្តលឿនបំផុតបើមិនយើងមិនមានការព្យាបាលគឺទី1ទី2ទី3ហ្នឹងគឺរយៈពេលតែ1ឆ្នាំឈានចូលដល់ការលាងឈាមតែម្ដងដំណាក់កាលចុងក្រោយតែម្ដងអញ្ចឹងជាចោតជាសំណួរសួរថាយើងត្រូវធ្វើការព្យាបាលហ្នឹងចម្លើយត្រឡប់មកវិញថាវាព្យាបាលមិនជាមែនប៉ុន្តែវាជួយឲ្យការផលវិបាកនៃការប៉ះពាល់មនុស្សនៅនឹងឬក៏ការវិវត្តរបស់វាយឺតយ៉ាវបំផុតវាយឺតមែនតើគឺឲ្យការយឺតមែនទែនគឺសឹងតែទីទេអញ្ចឹងហើយដូច្នេះហើយគឺជានឹងហើយគឺជាអ្វីទៅដែលយើងធ្វើការព្យាបាលដែលជំងឺ CKD នេះជំងឺខ្សោយតម្រងនោមវារ៉ាំរ៉ៃហ្នឹងតែយើងថាមិនជាហ្នឹងជំងឺតម្រងនោមរ៉ាំរ៉ៃវាមិនជាតែយើងធ្វើព្យាបាលហ្នឹងគឺបំណងតែមួយគត់គឺយើងបញ្ឈប់ឬក៏បង្អាក់ឲ្យការវិវត្តរបស់វានៅនឹងឬក៏ការអភិវឌ្ឍដែរតែការវិវត្តយឺតបាទក្នុងការវិវត្តយឺតអញ្ចឹងកន្លែងហ្នឹងហើយគឺដំណើរការរបស់យើងគឺខ្ញុំជំរាបជូនថាបើសិនជាវាការវិវត្តលឿនយ៉ាងម៉េចវាឈានដល់ដំណាក់កាលទី4ឬក៏ទី5មានន័យថាវាត្រូវដល់ដំណាក់កាលចុងក្រោយដំណាក់កាលចុងក្រោយក៏រកទៅវិធីព្យាបាលណាមកជំនួសតម្រងនោមដែលវាខូចហើយមានន័យថាវាខូចមុខងារវាទាំងស្រុងហើយមិនអាចធ្វើឲ្យបាត់ទេអញ្ចឹងវិធីព្យាបាលជំនួសតម្រងនោមដែលខូចទាំងស្រុងបានគឺមានតែមួយគត់គឺមិនមានតែមួយដោយសារស្រុកយើងមានតែមួយគឺមានន័យថាការលាងឈាមស្រុកគេគឺអាចមានបញ្ហាដូរតម្រងនោមឬក៏លាងតាមជាតិពុលតាមពោះ peritoneal dialysis ប៉ុន្តែចំពោះយើងគឺមានតែមួយដែលមានហើយដោយខ្ញុំធ្វើការសិក្សាដោយសារតែខ្ញុំជាគ្រូពេទ្យខាងហ្នឹងគឺខ្ញុំឃើញថាការលាងឈាមរបស់ប្រជាជនកម្ពុជាមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែអីដោយសារតែជំងឺដែលជាជំងឺដែលវាបង្កជាផលលំបាកដូចជាជំងឺលើសឈាមនិងទឹកនោមផ្អែមវាមានការកើនឡើងដែរបើវាកើនហើយអ្នកជំងឺមានការអប់រំឬការយល់ដឹងអំពីបញ្ហាតម្រងនោមបន្តិចអញ្ចឹងបានជាវាផ្ដល់ឲ្យទៅជាមានផលវិបាកនៃការខ្សោយតម្រងនោមមានការកើនឡើងហើយនឹងហើយជាកត្តាធ្វើឲ្យការលាងឈាមក៏វាមានការកើនឡើងការលាងឈាមកើនឡើងហើយដែលធ្វើឲ្យប្រជាជនយើងមានបាត់ធនធានមនុស្សបាត់ហិរញ្ញវត្ថុសម្រាប់គ្រួសារនិងសង្គមជាតិយើងទាំងមូលតែម្ដងពីព្រោះជំងឺនេះគឺជំងឺដែលចាយលុយមានន័យថាជំងឺដែលត្រូវអស់លុយជាប្រចាំតែម្ដងបាទអស់ហើយអត់ជាទៅទៀតអស់ហើយអត់ជាទៅទៀតបាទអស់ហើយអត់ជាប៉ុន្តែគ្រាន់តែវាជា support វាទ្រទ្រង់ឲ្យយើងរស់បាទគេហៅ supportive therapy គឺការព្យាបាលគ្រាន់តែទ្រទ្រង់បាទបើឲ្យវាជាគឺអត់ជាទេបាទអរគុណណាស់បាទទូរទស្សនិកជនហើយនៅក្នុងនោះចង់ឲ្យលោកសាស្ត្រាចារ្យបន្តដែរពាក់ព័ន្ធជាមួយនឹងយើងគួរតែមានវិធីល្អណាខ្លះហើយចំណុចសំខាន់ណាដើម្បីការពារកុំឲ្យកើតមាននៅជំងឺបញ្ហាខ្សោយតម្រងនោមឬមួយក៏ការខូចតម្រងនោមទាំងមូលព្រោះថាដោយតែដែលលោកសាស្ត្រាចារ្យបានជម្រាបជូនចឹងគ្រាន់តែយើងអត់មានរូបភាពទេប៉ុន្តែដោយការជម្រាបជូនដល់លោកសាស្ត្រាចារ្យចឹងបើសិនតែអ្នកកើតហើយគឺពិបាកណាស់គឺពិបាកនៅក្នុងការ
khi bà ai vợ tập thôi gọi cứ tham miền này thả dương ọt miền vị thị ra đâm bay ai thôi gọi vị thế miền đặt tụp cùng ai vị lươn pi hay nè chúng nữ trong cái cứ sập đôi tay này bà chẳng còn là trong vậy thà ta dương cua tại miền vị thị cà pi na đây ai nhưng cà pi chỉ viên cùng ai dương cà miền đây chúng nữ cái hai đặc soi rồi mùi có cả khôi tiền xong đây tụi bọn này bà đôi chiếc trong ban chấm chuôn tham vị thị cà pi person bà dương miền chừng ngữ từng nôm ái mới có chừng ngữ lừa chiêm nhưng tha chừng ngữ này dương sầu chừng kỳ chọn này lừa bị phốp lốp của đôi chúng ta dương bà nè công pong tại miền chừng ngữ đừng háo trời tại thay để xa sọc phiếp được thay để xa sọc phiếp nòng nômตลอดมาวันท่าแต่เธอไม่ตรุษนึกสกเพียบน้องนงแต่เธอในขนมประเทศกัมพูชียังแต่มาดองผู้ยังมีเรื่องยังใหญ่แต่ได้ถ้ายังมีทุนเทียนกรุ๊ปเป็ดกรุ๊ปกรอนสมัยตรุษสกเพียบน้องนงนั่งอุปกรณ์กรุ๊ปกรอนโดยสตางดาบอกเกในประเทศเช่นค้างหรือก็ในเลือบผมลงตีปีโปรเซนต์บางยังมันมีนเตยังอัดตอนมีนจึงคือแต่ปีหนึ่งเตหายยังอัดมีนจึงคือเอาไว้ในจังหวัดจิมเบียบแบบมนเตคือยังเถอแต่ไทยแต่สารสกปรกบ่ยืงตีมวยคือยืงยำตกไอ้บานจราอนมวยทั้งไงยังเต็กก็มาลิดกระลักก็แต่ปีลิดได้ตามเอาไว้ในยืงบ้านยืงเธอลำหัดปราณละเตียงโต๊ดยืงยำอาหารแต่ก็มันมีจิตคลังจราเป๊ะจิตแสอาหารบ่มโป้งแต่มาดองหายคือสำคัญบางพอดยืงเถอดังทายืงก็มันเถอเผอสาจิตกีมีอย่างไรนะได้ปะปอดเอามุกนี้ลำบากลงบ่ยืงตีจำเลือกอุติฮอแต่มวยโคตรได้ประสานเบอร์เผอเอาไว้มวยได้เตะตรงตัวมวยหนึ่งแรกbà dương nhâm mới dương nhâm thà lợi muối đôi tiểu họ là bỏ những cây liệp từ chỉ lương đôi tiểu họ dương hai thà mòn muối cho bà cái án cái vô từ liệp bài mòn nó lương bà lúc bà xa mòn nó hái xẹp từ đó bỏ man máu khói lúc tao bọt trường tút khơi lương mong tận nôm nè cứ tận nôm để xa chết kia mi để năm lẹ lương nữa việc lẹ trôi từ không từ mong nôm nhưng chúa cho bà dương bạc cho môi nâng tràn đong tràn lương tràn xa không một năm hướng ấy viên mình khẩu việc ấy viên mình sao bà chẳng cứ dừng kết xa thiết kỳ mi nâng phong để dân bàn phở nắng cứ dừng thả cua tại cổng bạc po cho một viên cho một bộ viên hỏi tim môi tiết cứ bà nhà hà đôi trong vậy chứ cứ bà nhà hà để tẹt tôn từ nâng cả phở tháng năm đây đã học bị chạy bên chia group bed cứ ọt bàn tay cứ bạc po đồng đồng này people tháng năm tiền phía trần mong phật cứ sân tại cái sắp chiêm phía rồi ấy cứ thời bị tranh cho tam để chạy đồng đồng luôn chẳng bà tháng năm nâng phở tới bạc bò đồng đồng của bếp đầm tại bà sân chia bộ mai bao môn tu này cái chôn từ tinh tháng năm đổi chất ảnh để on bên bị chạm chí ở bàn chlong cắt của bên cả bên đất cứ tháng năm nâng máu bạc bò đồng đồng đánh thẳng thì mua chất đo sầm khăn cứ nhom xôm cho miệp chun giúp ở vây dương thằng họ kia để phía trên ôn để thử nè là để có thà bạc bò nó kêu nhiên cứ bị bạc bò khăng bên tệ trong bộ bà nhà tầm mỏng nôm chẳng cứ khối mà cứ khôi tụi món nôm làm đó là sao phải ha cứ cường nhiên đừng hai nhưng đại đi là tham quá công pong tại tụt sắt khăng bên tên bản năng hái cứ chia vậy để dân cà pi dân cà pi cùng ở bạc po cho môi năng xài thiệt kỳ mi bạc po cho môi năng cường nhiên ấy nhận tới hái phở tháng năm cứ tam bị chẹt bị chia nhưng thời tiết chúc của bên môn thời tiết tinh tháng năm chư sật lạc trong đó có tì ho mùi bộ mai nó sọc xe trồng cà còn chư chữ ke chư sật lạc còn tại từ tỉnh Nam nơi cả lại pharmacy rồi còn lại lúa nam môi để ọt miên cả nhà pin xuống sạc bà rồi còn ban chụp của bé nhưng quạt nha mà chữ lại năng làm ra cứ năm năng để bạc po tới chừng mùi năng đòi khâu từ mỏng nôm bạc còn bà chẳng cứ sòng khăn phật nhầm năng lừa từ họ năm tại mỗi cốt để năm một mặt cá chữ chặt bà đây còn chữ ke chữ lại chữ ấy nè mà cứ năm năng hai đây cứ năm bạc po chẳng 2% bà quạt tới chụp group pet nơi tạm một đôi sọc phiếp nơi tạm tí pet bằng ai được bao dương để dương miền pi pin lừa bờ tê bà chỉ trả nó cứ group pet dương mình ăn nhau để quạt phở tham khâu thành bàn tê bà group pet quạt dương chạy té bà quạt tới tinh cả lại đây mình miên nhà bán mình cả nhà trên cái xuồng sạc bà tê cứ miền này tha nam nóng chạy là hay ao tại nhà thưa biết bắt tại bà nhằm du tới cứ đừng thưa ở miền phò bị bạn năng cả bạc po một miền đồng lòng này con lúc sau cha đại biểu điการแต่งการคัดเชือกจนเราตีเป็นจอบของไหนนู้จังปะตองมือสมนู้ผันไทยเขาสมคล้ายๆได้ปรุธายังเกี่ยหนึ่งมองเป็นเต็นให้จังลูกศาสตราจารย์มันเจ๊จุนทับปัสสันบ้าไปที่ปรดใบยืนซ่องใส่แต่ก่อนหนึ่งโดยจีก่อนเนี่ยมีเนี่ยจุดมือตัดหนูพระเอ็มหนึ่งจุดมือเลือชิมก่อนแต่ใช้จอบเปรียบแล้วคืนถ้าการได้ตะมองนมบอกก็พงวิวัฒน์พงวิวัฒน์แต่เราการพิบโคจะรู้มวยอย่างไม่ตำหนักการตีประมาณแต่ยังไอ้การชีบาเรื่องถอยวิ่งบัดดิบัดในขนมตำหนักการตะมองตรงbà đôi khi chụp hiệp chun lục tăng Việt Nam nó thà bảo chia ba ở vị thoi vợ thoi gì nên tại vì tục
ឧទាហរណ៍លោកថាលោកមកអ្នកជំងឺមួយហ្នឹងគាត់មានការសង្ស័យសេតមកប៉ុណ្ណឹងនោះគាត់មកឆែកមើលទៅត្រួតពិនិត្យទៅសេតតែឃើញដល់ដំណាក់កាលទី2អញ្ចឹងលោកថាព្យាបាលឲ្យវាវិលមកទី1ឲ្យវិលមក0ទៅអស់មកជាវិញអត់បានទេតែបើទប់វាឲ្យនឹងឬក៏ទប់ឲ្យវាការវិវត្តយឺតអាហ្នឹងបានតែបើឲ្យវានៅឲ្យវាជាមកវិញឬក៏ឲ្យថយមកក្រោយវិញអត់បានទេគេថា CKD គឺព្យាបាលមិនជាដាច់ខាតគឺជំងឺតំណងនោមដាំរៃបាទពាក់ព័ន្ធជាមួយនឹងការត្រួតពិនិត្យនឹងដែរតើអត្ថប្រយោជន៍ទៅដល់ការត្រួតពិនិត្យនឹងតើវាមានអត្ថប្រយោជន៍អ្វីខ្លះប្រសិនបើយើងពិនិត្យទៅអូបាទថាវាធម្មតាលាកអីធម្មតាយើងអាចព្យាបាលបានឬមួយការវិវត្តនឹងយ៉ាងម៉េចពីតំណងដែលធ្វើឲ្យតំណងនោមអាចខូចខាតបានប្រសិនបើសិនតែយើងឧទាហរណ៍ថាយើងមានជំងឺតំណោមឯមកបាទយើងលើឈាមស្រាប់តែពេលយើងទៅដល់យើងសង្ស័យថាយើងដូចតាមខ្ញុំបានជំរាបជូនហើយស្រាប់គាត់ភ័យគាត់ទៅត្រួតពិនិត្យដែរដល់គាត់ពិនិត្យទៅគឺយើងឃើញសញ្ញាថាមិនទាន់ប៉ះពាល់ទេគឺយើងចំណេញថាបើមិនទាន់ប៉ះពាល់យើងគ្រូពេទ្យយើងត្រូវតែផ្ដល់ការណែនាំគាត់វិញថាហ្នឹងឥឡូវបងត្រូវទប់សម្ពាធឈាមលេបថ្នាំតាមនេះត្រឹមត្រូវបងឥឡូវតំណងនោមបងនៅល្អទេបាទគឺអត់ទាន់មានប៉ះពាល់ទេប៉ុន្តែប្រសិនបើគាត់ស្រាប់ឃើញវឹបដល់ដំណាក់កាលទី1បាទអញ្ចឹងបងត្រូវតែមានបញ្ហាតមហើយឲ្យថ្នាំយ៉ាងម៉េចកែសម្រួលដំណងនោមហ្នឹងឬក៏ធ្វើបំណងដែលឲ្យថ្នាំហ្នឹងឬក៏ការតមហ្នឹងគឺតាក់ទងទៅនឹងអីគេតាក់ទងនឹងការបង្អាក់ឲ្យវានៅទី1ហ្នឹងឲ្យរហូតទីទៅយូរទៅហើយឬក៏វាយឺតមកការវត្តយឺតមែនតើ5ឆ្នាំក្រោយ2ឆ្នាំក្រោយប៉ុន្តែត្រូវញ៉ាំថ្នាំតាមវិជ្ជាជាតិនិងតាមការណាត់របស់គ្រូពេទ្យត្រឡប់មកវិញអាហ្នឹងគឺវាបែបហ្នឹងបាទវាចំណេញអញ្ចឹងបើយើងអត់ទេយើងចេះតែទៅតាមដំណើរយើងចេះទៅតាមដំណើរពីទី1ពីទី0 1 2 3 4ស្រាប់តែចាប់ដើមចេញសញ្ញាមួយហត់សញ្ញាចុងក្រោយគឺទឹកចូលទៅក្នុងស្រោមសួតទឹកចូលទៅក្នុងសួតធ្វើឲ្យគាត់ហត់ដកដង្ហើមអត់បានខ្លីប៉ោងពោះដោយសារទឹកចូលក្នុងពីពោះមុខងារដំណងនោមយើងគឺជាអ្នកបញ្ចេញទឹកបាទអញ្ចឹងដល់ទឹកអាមុខងារដំណងនោមខូចមានន័យថាអាទៅយកបហូរទឹកហ្នឹងអត់ចេញដល់ចេញទឹកទៅណាទឹកនៅក្នុងខ្លួនយើងព្រោះទឹកក្នុងខ្លួនយើងអត់ញ៉ាំទឹកក៏មួយថ្ងៃ1មីលីលីត្រក្នុង1គីឡូយើងក្នុង24ម៉ោងយើង50គីឡូ50មីលីលីត្រក្នុង1ម៉ោងអញ្ចឹងយក50មីលីលីត្រគុណជាមួយនឹង24បាទបាន1លីត្រជាងហើយបានអញ្ចឹង1លីត្រជាងទៅណាបើត្រូវបញ្ចេញតាមទឹកនោមចេះបើយើងអត់ចេញអញ្ចឹង1លីត្រជាង1ថ្ងៃ2ថ្ងៃ3ថ្ងៃអញ្ចឹងវាត្រូវចាល់នៅក្នុងខ្លួនយើង3 4 5លីត្រអញ្ចឹងរហូតទៅណារហូតទៅស្រោមពោះរហូតទៅក្នុងសួតរហូតទៅស្រោមសួតទៅស្រោមបេះដូងឬក៏ធ្វើឲ្យយើងហើមមុខរហូតទៅកន្លែងនេះហើមជើងហើយកន្លែងណាដែលមានអាចចូលបានអរគុណណាស់បាទលោកសាស្ត្រាចារ្យថ្ងៃនេះឃើញថាយើងមានការយល់ដឹងបន្ថែមទៀតសម្រាប់ទូរទស្សនិកជនក៏ដូចជាប្រជាពលរដ្ឋទាំងអស់ដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំហើយដោយសារពេលវេលាមានកំណត់កម្មវិធីក៏ឈានចូលដល់ទីបញ្ចប់ហើយសូមលំអរកាយគោរពលាពីលោកស្រីនាងកញ្ញាតែត្រឹមប៉ុណ្ណេះសិនផងដែរយើងជួបគ្នាបាទសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលគឺថាកម្មវិធីបានវិលមកជួបទូរទស្សនិកជនរៀងរាល់ថ្ងៃសុក្រវិញម្ដងបាទវេលាម៉ោង 5:30 រហូតដល់ម៉ោង 7 បាទដូចតែកម្មវិធីធ្វើការជម្រាបជូនហើយជាចុងក្រោយកម្មវិធីក៏មានជាកាដូអនុស្សាវរីយ៍ផ្ដល់ជូនដល់លោកសាស្ត្រាចារ្យផងដែរដែលបានផ្ដល់ជូនពីក្រុមហ៊ុនបាកាគឺជាភេសជ្ជៈប៉ូវកម្លាំងលេខ1ផលិតនៅប្រទេសកូរ៉េដែលមានសារធាតុផ្សំពីជីនសិនតូរីននិងគ្រឿងផ្សំជាច្រើនផ្សេងទៀតដើម្បីជំនួយដល់រាងកាយនិងខួរក្បាលរបស់លោកអ្នកមានបញ្ហាជំងឺទឹកនោមផ្អែមក៏អាចទទួលទានបានដែរជាមួយបាកា Sugar Free ដែលគ្មានជាតិស្ករ 100% ខ្ញុំបាទរួមជាមួយនឹងលោកសាស្ត្រាចារ្យក៏សូមលំអរកាយគោរពលាប៉ុន្តែមុននឹងគោរពលាក៏សូមជម្រាបជូនដល់ទូរទស្សនិកជនផងដែរប្រសិនបើទូរទស្សនិកជនចង់ជួបដោយផ្ទាល់ជាមួយនឹងលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតគឺនៅបើសិនជាពាក់ព័ន្ធជាមួយនឹងមន្ទីរពេទ្យរដ្ឋគឺថានៅមន្ទីរពេទ្យសំទុះគឺព្រះកុសមៈគឺពេទ្យលោកសំនឹងផ្ទាល់តែម្ដងដែលទូរទស្សនិកជនអាចជួបជាមួយនឹងលោកសាស្ត្រាចារ្យបានបាទហើយនៅក្នុងនោះពាក់ព័ន្ធជាមួយនឹងទូរទស្សនិកជនចង់ជួបដោយផ្ទាល់ជាមួយគ្លីនិកផ្ទាល់របស់លោកសាស្ត្រាចារ្យបានដែរគឺនៅបាទមន្ទីរពេទ្យបាទចំចៅបាទសវណ្ឌីចំចៅបាទសវណ្ឌីចំចៅបាទដែលនៅលើផ្លូវទំនប់កប់ស្រូវផ្ទាល់តែម្ដងបាទសំទុះគឺផ្លូវវាមានឈ្នះបាទផ្លូវវិធីឈ្នះបាទវិធីឈ្នះផ្ទាល់តែម្ដងដែលលោកសាស្ត្រាចារ្យមានគ្លីនិកផ្ទាល់ខ្លួននៅទីនោះឬក៏អាចទំនាក់ទំនងផ្ទាល់ជាមួយនឹងទូរស័ព្ទផ្ទាល់របស់លោកសាស្ត្រាចារ្យគឺ012 840 731បាទគឺ012 840 731លោកសាស្ត្រាចារ្យស្វាគមន៍នៅក្នុងការទៅពិគ្រោះយោបល់ឬមួយក៏ឈានចូលដល់ការព្យាបាលផ្ទាល់ជាមួយនឹងលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតហើយខ្ញុំបាទរួមជាមួយនឹងលោកសាស្ត្រាចារ្យក៏សូមលំអរកាយគោរពលាវិលវិញជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលគឺថ្ងៃសុក្រវេលាម៉ោង 5:30 នាទីរហូតដល់ម៉ោង 7 សូមអរគុណបាទ